នៅវត្តកំផែងបូជាប្រតិបហើយពេញបរមីខែមីនេះបូជាគេរៀបជាក្រុមវងការអញ្ចឹងទៅបងហើយបូជាស្អាតបងបងមានបូជាកញ្ជ្រួចគ្រឿងទូរស័ព្ទខ្ញុំទូរស័ព្ទខ្ញុំដែលភ្លេចខ្ញុំណាសៀបកប៉ៅដឹងថាភ្លេចទូរស័ព្ទអាចណាជើញមកយកនៅកន្លែងនេះខ្ញុំយកតែភ្លេចទូរស័ព្ទខ្ញុំចាក់ខ្លានមុតលីបងហើយខ្ញុំចាដាស់យោហំធំលឺទេអញ្ញងចាប់មកបន្តពីយើងបូជាបតិព្រួយតើបូជាយើងជួបជុំគ្នាហើយបូជាបតិបូជាកន្លែងដដែលខ្ញុំនៅមុខវេទិកាអូខ្វៃខ្វៃយើងដកហែព្រះស្រីរតនាជួបវិញព្រះវិហារ3ជុំអើបងហើយត្រឡប់មកក៏យើងជួបជុំនៅកន្លែងហ្នឹងណាយើងណាបូជាផ្កាបូជាយ៉ាក៏អូផ្សេងៗហើយមានអ្នកកាត់នៅកិច្ចភពផ្កាសកសាទុកាឲ្យពូឲ្យទៅហ្នឹងណានឹកឃើញនៅពេលដែលព្រះអង្គត្រាស់ដឹងណាទើបតែព្រះអង្គត្រាស់ដឹងក៏មានពពួកចាំទេទេវតាពពួកនាគពពួកអីជាដើមពេលអង្គហ្នឹងទៅហ្នឹងពូឲ្យសកសាទុកាណាលើកនោះចុះពូឲ្យមកកាន់នៅក្រៅផ្កាពពួកជីមកព្រះសម្មាសម្ពុទ្ធអូញាតិញោមទស្សនាទស្សនភាពនៅវត្តកំផែងបងចាជួយកាន់នេះកាន់នេះកាន់ហើយសូមអរតនីលោកម្ចាស់គ្រប់ព្រះអង្គផងដែរណាសូមអរតនីមកកាន់ណាសូមណាកលាយគ្រប់ញាតិញោមកណាកូនចាស់ទស្សនានៅទស្សនភាពបូជាបតិកនៅក្នុងវត្តកំផែងជុំវិញព្រះវិហារណាសូមអរតនីមកបងហើយសូមអរតនីជើញញោមញាតិជាពុទ្ធបរិស័ទទាំងអស់តែបានបូជាបតិរួចណាសូមគ្រប់រាន់ឡើងមកណាបូជាបតិរួចគឺយើងណាជួបជុំគ្នានៅមុខវេទិកាជើងដង្ហែព្រះសារីរកធាតជុំវិញព្រះវិហារញោមរួចណាស់ញោមបូជាបតិរួចណាស់ញោមរួចណាស់រួចអស់ហើយរួចអស់ហើយអឺកាទេសាតែមួយហ្នឹងទៅតើបងអានេះទៀតទុកវាសិនទៅអត់អីទេបងយើងសាតែកំរាព្រមនៅសាព្រមវាបលាក់ដូចកាទេអត់អីទេបងយើងបូជាបតិរួចយើងជួបគ្នាញោមជួបគ្នាកន្លែងនេះដើម្បីយើងដង្ហែនៅព្រះសារីរិកធាតុនៃយើងសង្ពេលពេលហ្នឹងក៏យើងអាចថតរូបយើងនៅសៅរីណាទុក
ចាំចាំចាំឲ្យឆេះឆេះច្រើសិនតាចាំឲ្យឆេះឆេះឲ្យច្រើនឲ្យចាំចាំលេងវាចាំឲ្យវាឆេះឲ្យច្រើនឲ្យមានខ្សលច្រើនសិនណាសូមអរគុណលោកម្ចាស់ណាមុនណានេះនេះមុនព្រះសេចក្ដីដើម្បីយើងប្រកបកម្មវិធីថាណែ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 កាន់ភេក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 កាន់ភេកខ្លាខ្លាខ្ញុំមកខាងទៅសោកវិញណាខ្ញុំចិត្តក្លាខែមកបានថាលោកខើញនឹងឯងលោកថាលោកអ៊ំសឹកលោកអ៊ំញ៉ាំឆាតមកខ្ញុំរត់ទៅដងហ្នឹងហ្នឹងហ្នឹងហើយលោកអ៊ំមិនបានឃើញខ្ញុំអត់ស្មានអីចឹងខ្ញុំតែតែខ្ញុំទីអត់ដែរបានលេងឆាតរួយវាណាគេហ្នឹងមិនដឹងខ្ញុំញោមអើយលោកឆ្លោញ៉ោមខ្ញុំមិនអាចជឿទេអត់ស្គាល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 ់ប៉ុន្តែខ្ញុំទៅអត់ដែរលេងឆាតបាទឡំដែរស្តៀងមកខ្ញុំចិត្តតែមើលលេងមើលលោកកាយហាក់ហ្នឹងហើយលោកថតរហូតហ្នឹងម៉ាសុំគោរពបាទខ្លាំងខ្លាំងចុះ5ហ្វេសបាទខ្លាំងខ្លាំងខាងក្រោយខ្ញុំមកជួយជួយខ្ញុំយើងបង្ហែណានៅណាព្រះសេរីភាពណាសូមខាងនុមោទនីសូមខាងនុមោទនីនៅក្នុងការបង្ហែព្រះសេរីភាពពីមកអស់ទាំងអស់គ្នាសូមខាងនុមោទនីសូមអតិថិតនៃការរួចចាក់ពុកទាំងអស់ទាំងអស់គ្នាសូមខាងនុមោជាទីเป็นไม่ให้เตยปาโทปาเตยปาตาเรเมพร้อมเตียงตอนนาสามเตียงตอบให้โตเตียงที អរិយឲ្យក៏អាយ៉ែបានចាំមកលើវត្តសិទ្ធធហេកេវិអរហង្សម្មាសម្ពុទ្ធវេជាសកតោលោកវិទូអនន្តរោបរិសត្ថមមសារតិសាថាទេហេកេវិเอเตนะสัยจะวายเจนะหาอนตะมังแกนะวันเตหังตะมังพุทธโยคาลิตาโตสาวพุทธโตตังแมมัง
ភគវតាសម្មសន្តថេកោអាកាលិកោអេបੰតាពវេញោហៃសរណង្គរងអេតេនសៃចវៃចេណហោមេយោខលេតោតោសោធម្មងខមតតាំងមេបាំងតេកេវតោសាវកសង្ឃោអាន ដាច់ប្រឡោះត្នះល្អមើលកកវេតោសាវកសង្ឃោយតិទិអញ្ចានតារិបុរិសយោគីសាភកវេតោសាវកសង្ឃោបាហោណៃយោទាំងខេណៃយោអញ្ចលិករណៃយោអនន្តរੰងតាំងលកាសាសេរសានាមិមេតាញ្ចសង្ឃាំងអ៊ីមេសាការេអភិពោសម្បឋានិសពតំតតាសារិរកធិតមាហោតំពុទ្ធោតំសក្កលំសតិជេវមជ្ឈតកញ្ញមកណាយាមមសមន្តោតមត្តយំយំបញ្ញាភិសតអាឡាតានតាសានុភាវេណហតំតរាយោសូមថ្វាយបង្គំប្រណម្មន្តាធัวព្រះភគវាពុន្ធាបានត្រាធម្មនិយមតំនិយមអលអាសាមសំច្បាខ្ញុំសូមបរនីមួយរំជួយផងជាតិក្រុមចង់ក្រោយនាំឲ្យដឹងពេលវេលាត្រង់យាងកន្តីស្មារតីល្អជាដឹងខ្លួនក្រុមគ្រាមេត្តាលាក្នុងកស្មន្ស្មាក្នុងធរបវកាយយាព្រះភ័ក្របែបទុយពីក្នុងមេត្តាស្គួបតីបៃបៃអរិយាបណ្ឌនៃព្រះមេត្តាពេលក្រុមមេអសាសាស្តាចាប់តីត្រៃដតៃប្រសតបន្លៃហរតៃជ្រះថ្លា
អោសៀនទីស្ថានប្រសើរក្នុងព្រៃរហូតឆើស្រោចចេញតាទេវតានិងមនុស្សស្វាយសាធុកាចក្រវាបបតាតោកទាអូអោព្រះប្រសូតចំក្រោតញៀងឈៀន7ចំហៀនឈួរទៅអន់ដោត្រួនក្រំទៅឋានក្លាហានបវរទៅបានបុណ្យចូលបុណ្យលើសេចក្ដីប្រាំមួយប្រមាទួតបើនេះមិនទេវទូតបួនបញ្ចិនកិនលែញៀនបុណ្យកើតថ្ងៃណាថ្ងៃនោត្រង់ក្លៀតអិនរវៀនជាត្រាសាងភ្លួងមានតែទៀងក្នុងនាមអ្នកបួកំណន់វេលាមិនអាចតែងធួងថ្ងៃនោះនឹងបានត្រាដឹងសៃត្រង់កោសៃយាក្នុងថ្ងៃត្រង់ត្រាត្រង់ច្បាស់ទីបាំងបាយយ៉ាងធម្មមានបាយត្រាដឹងបានបនមេមៀត្រង់ត្រប់ស្បើក្លៀងក្លាយជាបាឡាងកងតាំងភាវនីនៅកលពតិប្រឹងមេផក្រាសាយយន់ដំកបហរតីអាណាបាណាងបរិកម្មប្រចាំងចេញចោលចូលចិនមូលមិនផន់ដំណើជាវាន់ជាន់ឆ្លងកាមាពីព្រះបារមីផ្ចាញ់មេអំប្រៃព្រមទាំងសេនាមេអាចារ្យបរិស័ន្ទច្រើនថ្លាបាចការអភិសែងត្រង់សម្រេចញៀនត្រៃវិញជាមានត្រង់ញៀនអាណិញក៏តែញៀនខួរឯកក្រាធរណី10ឋានវិមនសំសានអស្ថាន7សបតាឋាន1លើស្ទុយឋាន2ចេតិយ2កន្លែងរតនីសូមព្រះភិក្ខុវាយាមត្រាសំដែងបៃវិស័យសូសែងត្រង់ប្រំសំដែងដោយព្រហ្មវិហារត្រង់ត្រាអបសេបតនាប្រិមកតិយាអសលហាបោជាអាវាប្រផង់បេដងព្រះធរពន់លើចត្ររងថ្ងៃនោត្រត្រង់មាខាបណ្ណបីប្រដមហាជននិរុនប្រក្រតីត្រង់យោអារុនចិត្តពន់ប្រពន្ធចិនស្រីអាស្រ័យជានិញមិនទិញនៃគឺពតកែងសង្គ្រោះទៅ
មកអត់ជួតកាមេរ៉ាស្វាងជួតកាមេរ៉ាវិញតិចមកលេងសើស្វាងមហាជនតានតេញយោចិនតងតាំងបោជាគិរវៈអាចលាចេតដីសាធុនៅសំរុបជួយពុទ្ធបរិស័ទទាំងអស់ទីណាមានពិធីជាខ្លាយចូលរួមក្នុងពិធីបុណ្យយកបោជានេះកន្លែងនេះជាកន្លែងចូលផ្ទៃទីណាសម្រាប់ជួយលោកសង្ឃបសំផងសម្រាប់ណាឲ្យថ្លៃឈ្មោះក្នុងពិធីនេះផងសំរុបជួយណាឲ្យល្អនឹងហើយអនុមោទនាបុណ្យរបស់ណាសុខសប្បាយអសង្គមជ័យទៀតទឹកទុំព្រមដាក់ណាមកជួយនៅសាធុសាធុសុខសប្បាយទេណារួចចាក់ទុកដល់គ្នាអសង្គមជ័យទៀតសាធុសាធុសុខសប្បាយអស់គ្នារួចចាក់ទុកណាកូនចៅណាណាធុសាធុចូលរួមនាមបុជាសមាសកម្រើននឹងបញ្ញាបានរួចចាក់ទុកចៅចៅឆ្លាតនឹងមាននឹងបញ្ញាឆ្លាតណាបញ្ញារួចចាក់ទុកណាខ្ញុំណាកម្រើននឹងបញ្ញាបានរួចចាក់ទុកអូមិនចៅបញ្ញារួចចាក់ទុកណាខ្ញុំណាណាហើយកិច្ចបន្តទៀតណាញោមញោមបែបែមុខទៅព្រះសរីរកធាតញោមដើម្បីយើងណាបូជាវេផ្កាបូជាគុណនៃព្រះសម្មាសម្ពុទ្ធញោមណាសូមរតនាលោកម្ចាស់ណាយើងណាវេកាដើម្បីបូជាគុណនៃព្រះសម្មាសម្ពុទ្ធទាំងអស់ទាំងអស់គ្នាសូមអនុមោទនាសាធុយេចាពុទ្ធាអតីតចាយេចាពុទ្ធាបាយចោបណ្ណាចាយេពុទ្ធាអហង្វន្តិយមិសាបតិបពុទ្ធព្រះដ៏មានព្រះធានដ៏ចម្រើនហើយបពុទ្ធព្រះដ៏មានព្រះធានដ៏ចម្រើនហើយយើងខ្ញុំព្រះករុណាទាំងឡាយយើងខ្ញុំព្រះករុណាទាំងឡាយមានសេចក្តីជ្រះថ្លាណាមានសេចក្តីជ្រះថ្លាណាបាននាំមកហើយបាននាំមកហើយនៅគ្រឿងក្រអូបនៅគ្រឿងក្រអូបព្រមទាំងផ្កាភ្ញីទាំងឡាយព្រមទាំងគ្រឿងផ្កាភ្ញីទាំងឡាយមកតកតោក្នុងទីនេះមកតកតោក្នុងទីនេះតាមបីវេថ្វាយតាមបីវេថ្វាយចំពោះព្រះដ៏មានព្រះភាចំពោះព្រះដ៏មានព្រះភាដែលព្រះអង្គបរិបូរហើយដែលព្រះអង្គបរិបូរហើយដោយបញ្ញាគុណដោយបញ្ញាគុណដោយវិសុទ្ធិគុណដោយវិសុទ្ធិគុណនឹងដោយមហាករណាទីគុណនឹងដោយមហាករណាទីគុណបពុទ្ធព្រះដ៏មានព្រះភាដ៏ចម្រើនបពុទ្ធព្រះដ៏មានព្រះភាដ៏ចម្រើនសូមព្រះអង្គសូមព្រ
្រះអង្គទ្រង់ព្រះមេត្តាអនុគ្រោះទ្រង់ព្រះមេត្តាអនុគ្រោះទទួលយកទទួលយកនៅគ្រឿងសក្ការៈបូជាទាំងឡាយនេះនៅគ្រឿងសក្ការៈបូជាទាំងឡាយនេះតាមបីសេចក្តីសោតាមបីសេចក្តីសោតាមបីសេចក្តីចម្រើនតាមបីសេចក្តីចម្រើនតាមបីជាប្រយោជន៍តាមបីជាប្រយោជន៍ដល់យើងខ្ញុំព្រះករុណាទាំងឡាយផងដល់យើងខ្ញុំព្រះករុណាទាំងឡាយផងដល់ញាតិនៅក្នុងសង្សារវដ្តទាំងឡាយផងដល់ញាតិក្នុងសង្សារវដ្តទាំងឡាយផងអស់កាយជាយូរអង្វែងទៅហោអស់កាយជាយូរអង្វែងទៅហោអស់វិរៈពីដងផងអស់វិរៈពីដងផងអស់វិរៈ3ដងផងអស់វិរៈ3ដងផងសោហនុមោទនីសាធុតាជើងញោមដែលមានការភីតាបូជាណាគុណនៃព្រះសម្មាសម្ពុទ្ធញោមណាបូជាគុណនៃព្រះសម្មាសម្ពុទ្ធហើយបន្តមកក៏យើងស្រែកនៅជ័យឃុំណាឲ្យសកសាធិការឲ្យពោជ័យណានឹកឃើញការដែលព្រះអង្គទើបតែត្រាស់ដឹងថ្មីថ្មោណាពពួកទេវតាទាំងឡាយពពួកនាងទាំងឡាយណាមានសេចក្តីជ្រះថ្លាឲ្យពោឲ្យសង្សារកាណាចំពោះណាគុណនៃព្រះសម្មាសម្ពុទ្ធតាមព្រះអង្គបំពេញនៅបារមីហើយត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយព្រះអង្គតាមចំណាយពេល45ខែវស្សាដើម្បីជាប្រយោជន៍ទៅដល់សត្វលោកសូមអនុមោទនាសាធុជាយោហេជាយោហេពុទ្ធិសាពុទ្ធិសាសរិមេតោសរិមេតោអញ្ញាមេរសច្ចាអញ្ញាមេរសច្ចាបាពេមេតោបាពេមេតោបារាជាយោបារាជាយោគោសត្យងគោសត្យងបោធិមន្តេបោធិមន្តេបំមោទិតាបំមោទិតាជាចានតតិយជាចានតតិយទេវកណាទេវកណាមហេសិណោមហេសិណោគ្រាណោគ្រាណោពពួកទេវតាទាំងឡាយពួកទេវតាទាំងឡាយយេជត្រេកអរិគ្រីយេជត្រេកអរិគ្រីបានចូលជោគជ័យបានចូលពោធិកលឋានពោធិកលឋានហើយស្រែកបាយប្រពោជ័យហើយស្រែកបាយប្រពោជ័យចំពោះព្រះមហាក្សត្រចំពោះព្រះមហាក្សត្រជាមហាឫសីថាជាមហាឫសីថាព្រះពុទ្ធមានសេរីព្រះពុទ្ធមានសេរីព្រះអង្គទ្រង់ឈ្នះមារហើយព្រះអង្គទ្រង់ឈ្នះមារហើយវាមានចិត្តបាបវាមានចិត្តបាបចោទចាញ់ព្រះអង្គហើយចោទចាញ់ព្រះអង្គហើយយាយោហេយាយោហេពុទ្ធិហាសាពុទ្ធិហាសាសរិមេតោសរិមេតោអញ្ញាមេរសច្ចាអញ្ញាមេរសច្ចាបាពេមេតោបាពេមេតោបាឡាជាយោបាឡាជាយោឧបខោសយោឧបខោសយោបោធិមន្តេបោធិមន្តេបាឡាតាបាឡាតិតាជាយាតតិយាជាយាតតិយាមហេសេណោមហេសេណោព្រះណោ
យព្រះពរជ័យចំពោះព្រះមហាក្សត្រចំពោះព្រះមហាក្សត្រជាព្រះមហាសីថាជាព្រះមហាសីថាព្រះពុទ្ធមានសេរីព្រះពុទ្ធមានសេរីព្រះអង្គទ្រង់ឈ្នះមារហើយព្រះអង្គទ្រង់ឈ្នះមារហើយវាមានចិត្តបាទវាមានចិត្តថាចង់ចែងព្រះអង្គហើយចង់ចែងព្រះអង្គហើយចោះចាញ់ព្រះអង្គហើយចោះចាញ់ព្រះអង្គហើយសូមអនុមោទនាទៀនសល់ដែលខ្ញុំបានធ្វើហើយព្រះគុណអើយខ្ញុំសាច់ការអរទិញផលនេះណាជួយមេត្តាបៃតាខ្ញុំជីដូនមិនជីណាគ្រូអាចារ្យពឹងលើទេវតាដែលមានចិត្តមេត្តានោះផងឡាទាំងអស់នេះទៅជួនឲ្យខ្ញុំផងទៅបំណងកំបីស្វែកូនចៅទៅហើយនៅមកក្រហើយបច្ចុប្បន្នមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកបានលៃលោកបញ្ជូនមកគ្រប់គ្រងគ្នាតាមបីសាច់ផលទៀនសុំឲ្យបានលើសុំជាតូនចៅទាំងអស់គ្នាបានបូជាជូនទៅអង្គកម្មជាកុសលឯណាដែលជាសាបផ្សៃមកយើងខ្ញុំបានកសាងកសាងទាំងអស់នេះស្មៃជួយអរគុណ
នមយាយេតតៈតនជាណាំតទេវិយកំផាមិវេតិយំសាទេលោកធម្មយេសោតាទីវន្តារាហេតុកាមនញ្ញំខោចនៈសាបេលោកធម្មមជេតសាអង្គអរិយសោកានុមោទនាសោកានុមោទនាបងសាធុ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 អាជាពុទ្ធសាសនាអរគុណទីណាសូមលោកទីបងប្អូនដែលមកដល់ហើយចាប់ពុទ្ធសាសនាសូមលោកទីអរគុណទីណាដើម្បីថាពីជុំដល់ពុទ្ធសាសនាសាធុសាធុអាយុវណ្ណៈនេះមកណាមករួចចាប់ពុទ្ធអរគុណសូមអនុមោទនាសាធុសាធុអរគុណសាធុសាធុអីណាស់អីណាស់មកយ៉ាងដាក់ទុកណាស់អូនអត់ខ្វាយអូនអរយ៉ាងខ្លាំងទេអរគុណសាធុសាធុអីណាស់អូនបងអត់មានណាស់ខ្វាយខ្វាយនេះទូអត់ខ្លួនតាមមកយកអត់មានទុកទេបាទចៅឲ្យចៅចៅចូលចៃពីនេះបងប្អូនបានបានចូលទៅអាពីទីនោះអភិជនរបស់កម្ពុជានេះសូមគ្រប់ជ័យទៀងសូមជូនមកសម្រាប់ធ្វើជាសងផងបងប្អូនភ្លើងអរអស់នេះផងហើយទុកបែបតែទៀតណាពីប៉ុននេះសងជើងគ្រប់ជាអត់បានទុកបែបអស់គ្រាអាមានពីពីវិញណាសុំណាសូមថ្លែងអំណរគុណទៅដល់ញោមញាតណែជាពុទ្ធបរិស័ទទាំងអស់ដែលបានលះបង់ណាពេលវេលាដ៏មានតម្លៃនៅក្នុងការចូលរួមមេត្តាបូជាព្រោះថាកម្មវិធីដែលបានប្រព្រឹត្តទៅក៏អាស្រ័យទៅលើទឹកចិត្តបាយវែងរបស់ញោមញាតជាពុទ្ធបរិស័ទណាប្រសិនបើញោមញាតណាមិនចូលរួមទេក៏មិនអាចណាកើតនៅកម្មវិធីនឹងបានដែរខ្ញុំណាហើយកម្មវិធីហ្នឹងក៏ណារៀបចំក៏ច្រើនថ្ងៃផងដែរតម្រាំណាបានមកដល់ពេលនេះខ្ញុំឲ្យសូមថ្លែងអំណរគុណដល់ជ្រឿជ្រៅទៅដល់ញោមញាតណាសូមណាធ្វើដំណើរទៅគេហដ្ឋានវិញប្រកបទៅដោយសុខសวัสดิភាពរោគទទួលទានមានបាន
ហើយយើងជួបជុំគ្នានៅវិសាខបូជាខ្ញុំណាណាវិសាខបូជានៅប្រមាណជា3ខែទៀតណាយើងប្រកកម្មវិធីវិសាខបូជាតិចទៀតទៀតហើយខ្ញុំញាតដែរមានបំណងចង់ចូលរួមខ្ញុំណាណាចង់ចូលរួមមេខបូជាណាអាចចូលរួមនៅកន្លែងវេទិកាបានណាឃើញញោមអាចារ្យកាន់ផ្ទើធំសម្បើមខ្ញុំមកឃើញផ្ទើកំខ្វាចខ្ញុំណាលែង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 ហើយហើយណាតែតើតើបានចូលរួមចូលអីអាចណាចាប់មែចាប់ផលណានៅក្នុងណាកម្មវិធីបុណ្យមេកបោជាយើងហើយណាយើងក៏ចំណាយច្រើនដែរខ្ញុំណាណាយើងតបតែងមានណាភ្លើងតបតែងអវ័យដែលខ្វះខាតជាច្រើនទៀតទាំងផ្កាទាំងអីគឺអស់ច្រើនខ្ញុំណាហើយចាំឲ្យណាឲ្យតូមអស់ហើយខ្ញុំតូមណាតូមយើងមានប្រមាណ50កោខ្ញុំអស់ហើយហើយចាំមើលវិសាកបោជាដាក់តូមមកច្រើនខ្ញុំណាណាគុំទុកឲ្យណាដាក់3-400កោតាមដងខ្ញុំខ្ញុំតិចមើលជីកមិនមិនងំបានហើយខ្ញុំអាចថតជាអនុស្សាវរីយ៍ណាបកតាមសូសមីឌាបានតាមសបាយមិញណាំមើលជាង600នេះនឹងមកបាទណាចូលក្នុងវិចារព្រះអង្គដាក់ពីការនេះខ្ញុំចិត្តខ្លះខែមើលនោះបាទទៅចូលរួមតាំងពីណាចាក់ទៀនតាំងពីការរៀបចំផ្សេងផ្សេងណាសុទ្ធតែជាកម្លាំងណាតែការចែកអំពីការសាមគ្គីគ្នាណាព្រោះការងារទាំងអស់ប្រសិនបើយើងមិនមាននៅភាពជាសាមគ្គីទេណាមិនអាចប្រព្រឹត្តទៅរួចទេណាហើយមានកបោជាយើងក៏ទោះបីតែមានចំណុចខ្វះខាតកន្លែងក៏ថ្មីយំណាយើងស្គាល់រៀបនៅមុខសាលាឆាន់ទីលានធំណារបស់ល្វើយក៏ប៉ុន្តែទីលានកន្លែងនោះគឺរៀបតូចបន្តិចណាតូចបន្តិចហើយក៏យើងអាចប្រព្រឹត្តទៅយ៉ាងសប្បាយណាបានបនច្រើនយំណាបានបនច្រើនហើយជាពិសេសហ្នឹងក៏ត្រឡប់ទៅវិញក៏សុខសប្បាយទៅតាមផ្លូវសប្បិនល្អញោមតាមណាហើយផ្ទើហ្នឹងក៏អត់ទាន់ពេញដែរញោមណាផ្ទើអត់ទាន់ពេញទេហើយញោមដែរមិនទាន់បានចូលរួមអាចចូលរួមបានអើអេថតដោយសេរីញោមណាថតណាដល់ម៉ោងប្រហែលក៏បានដែរញោមសុំគ្រប់ណាបងថតដល់ម៉ោងប្រហែលក៏បានដែរញោមណាមកកែប៉ះណាចាំមកហើយយើងចាំឲ្យនេះចាំលេងលេងឲ្យកម្លាំងធ្វើខាងនោះសិនណាឃើញញោមញាតគាត់ចូលរួមច្រើនណាសប្បាយចិត្តញោមណាសប្បាយចិត្តនឹកស្មានមិនដល់ថាមានញោមញាតណាជាពុទ្ធបរិស័ទបានចូលរួមយ៉ាងសស្រាក់សស្រាំងណាសប្បាយ
តែជាមួយនឹងការបំពេញនៅបន្ទកសលព្រោះថាដំណើរជីវិតរបស់យើងទាំងអស់គ្នាមិនថាបព្វជិតមិនថាជាគ្រីវាណារស់នៅអាស្រ័យទៅលើណាព្រះធម៌តែជាអសត់ដ៏សំខាន់ដែលលែងទៅហើយលែងទៅហើយការសំដែងណាសំបីតនីបដាចាដែលណាទៅជាបុគ្គលវិកលចរិតណាលេខដឹងខ្លួនណាបានស្ដាប់នៅព្រះធម៌រួមផ្សំជាមួយនឹងឧបនិស្ស័យនៃការសន្សំហ្នឹងក៏ក្រៃលែងមកផងដែរលែងទៅលែងទៅលែងទៅហើយរឿងខ្លួនចេញអំពីវត្តដាក់នេះបានណាហើយយើងសំបីតែណាមិនទាន់រួចចាស់ទៅក៏ព្យាយាមសន្សំតិចតិចទៅខ្ញុំណាណាព្យាយាមសន្សំណាព្រោះអ្វីទាំងអស់គឺការចេញអំពីការសន្សំទៅណាយើងសន្សំបន្តិចបន្តិចទៅវាគង់តែណាជាតិណាដូចមួយមានឧបនិស្ស័យគ្រប់គ្រាន់អាចស្ដាប់នៅប្រធัวនៅក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធអង្គណាមួយក៏អាចរួចចាក់ទុកបានដែរណាដូច្នេះបានព្រះសម្មាសម្ពុទ្ធក៏អបកាសសំដែងហើយសំដែងទៀតថាអ្នកទាំងឡាយចូលគប់ប្រមាថណាព្រោះថាការរស់នៅនេះប្រសិទ្ធបើយើងប្រមាថវាហាក់ដូចជាយើងស្លាប់អញ្ចឹងចឹងហើយបានព្រះអង្គបានឲ្យយើងប្រមាថណាបើបើអស់ឲ្យយើងមានស្មារតីប្រែប្រិះពិចារណាណារៀបរងដើម្បីរកផ្លូវមជ្ឈមាបដិបទាដែលជាដំណើរដែលព្រះអង្គប្រកាសសម្ដែងថាផ្លូវនោះគឺជាផ្លូវដើម្បីរួចចាក់ទុកណាផ្លូវតតីណាយើងមើលសំបីតែណាអ្នកដែលមានជំនឿផ្សេងផ្សេងណានៅក្នុងសម័យពុទ្ធកាលអ្នកខ្លះក៏ណាងូតទឹកដើម្បីគិតថាជំរះនៅបាបអ្នកខ្លះក៏ជឿទៅលើណាអ្នកតាផ្សេងផ្សេងក៏ប៉ុន្តែព្រះអង្គសម្ដែងថាការជឿទាំងអស់ហ្នឹងមិនមែនជាផ្លូវដើម្បីរួចចាក់ទុកទេហើយបានព្រះអង្គសម្ដែងអំពីអាខាងទីកម្មៈដែលប្រកបដោយអង្គ8ជាដំណើរជាផ្លូវដើម្បីរួចចាក់ទុកណាអញ្ចឹងគឺណាគុណនៃព្រះសម្មាសម្ពុទ្ធនេះយើងមិនអាចទៅវាស់ទៅស្ទូកអីយ៉ាងម៉េចបានទេណាព្រះអង្គគឺជាបិតាវិវត្តៈដែលអាចធ្វើឲ្យយើងណារួចចាកអំពីវត្តៈនេះបានព្រោះថាប្រសិទ្ធបើយើងនៅតែនៅក្នុងវត្តៈនេះណាសេចក្តីទុក្ខរបស់យើងនៅតែមានដរាបណាអវិជ្ជានិងតណ្ហានៅតែមានណាជាតិកំណើតនៅតែមានសេចក្តីទុក្ខរបស់យើងនៅតែមានណានោះគឺណាព្រះធម៌ដែលព្រះអង្គបង្ហាញវេញេកណាសេចក្តីហ្នឹងដើម្បីឲ្យយើងណាមានណាការព្យាយាមណាអប់រំណានៅចិត្តរបស់យើងឲ្យបានល្អចាំក្រោយក៏ព្រះអង្គសម្ដែងថាបញ្ញាយៈបរិសុទ្ធតិណាបុគ្គលដែលបរិសុទ្ធបានក៏ដោយបញ្ញាណាហ្នឹងគឺណាបញ្ញានោះគឺណាវាសំខាន់ណាវាសំខាន់សម្រាប់ណាយើងវាតម្លៃទៅលើណាខុសត្រូវកូនទុះអីបានប្រសិនបើយើងមិនមាននៅបញ្ញាទេណាយើងមិនអាចណាតម្រែតម្រង់មិនអាចធ្វើឲ្យខ្លួនយើងបរិសុទ្ធបានទេណាហ្នឹងគឺហើយបញ្ញាក៏វាកើតតាម
ណាហេតុច្រើនយ៉ាងណាមានសុតាមយៈបញ្ញាមានចិត្តតាមយៈបញ្ញាណាបញ្ញាដែលកើតចេញអំពីការស្ដាប់ការទេសរីកាពិចារណាហើយបញ្ញាកើតចេញអំពីការសាកសួរបន្ថែមណាដើម្បីឲ្យអាសេចក្តីហ្នឹងវាកាន់តែពិសេសពិសាលណាhello បងប្អូនណាដែលមិនតាន់ចូលប៉ុនទីណាជាប៉ុនកសលសូមគោរពជើញមកពេញរូបរាងចិត្តពេញឯតលសន្តិចិត្តពេញតលាតិចិត្តពេញឯសូមគោរពមកផ្ទុយមកពេញទីណាជុំពេញឯពេញប៉ុនចិត្តពេញឯណាតិចិត្តពេញឯសូមគោរពជើញចិត្តពេញឯតលវធំពេកគោរពពេញកើតអសុំមកជួយបំពេញអាតលៀនអាសុំគ្រប់ជើងមកបំពេញតលៀនតលតាចារនេះវាត្រឹសតិចបើបំពេញយីសោះអសុំគ្រប់ជើងតាម៉ាតអូបតិចអត់តែមកអត់ណែអូអត់ឆ្ងាញ់ទេអុយពីមកមកសាទុកមកសាទុកសាទុកតាតាលោកតាអាចារ្យថាណាកូនបើខ្លះចាំបានកូនបើជើញមកជើញមកកូនបើគេខ្ញុំអើនេះចៅបើនេះចៅបើគឺអាសុខសប្បាយទាំងអស់គ្នានេះចៅបើណ៎ណាចង់ពើគេមកឲ្យចង់ពើគេមកបន្ថែមថែមថែមវាពេញជីគ្រុបជីគ្រុបតានេះទៅពេកទេមកយកឲ្យនឹងពេញសោះដាក់ថ្ងៃណាមកអីតតសោះខ្លែកគឺណាចាប់ប្រាំអស់ស្គាល់ទេតែខ្ញុំទៅខ្លួនទៅកូនណ៎ណ៎ប៉ាយទៀតណ៎